ពាន់នឹងក្រសួងដែនដីរៀបចំនគរូបនីយកម្មបាទដែលជាពលរដ្ឋដែលមានធ្លាប់កន្លងមកគាត់មានការប្តឹងប្តល់គ្នាមានការតវ៉ារឿងគ្រឿងញៀនមានបញ្ហាអឺមានបញ្ហាអសិស្រ័យមានបញ្ហារឿងដីធ្លីបាទឥឡូវនេះតើឥឡូវយើងចូលតែម្ដងទៅតើចាំមើលយ៉ាងម៉េចវិញបាទក្រសួងរៀបចំដែនដីសម្រាប់មិនដោះស្រាយករណីប្រជាពលរដ្ឋ292គ្រួសារមានចំនួនដីធ្លីជាមួយក្រុមហ៊ុនហេងអភិវឌ្ឍករណីប្រជាពលរដ្ឋចំនួន292គ្រួសាររស់នៅសង្កាត់ព្រៃហូក្រុងតាខ្មៅនិងឃុំកណ្ដោកឃុំជើងកបស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដែលមានចំនួនជាមួយក្រុមហ៊ុនហេងអភិវឌ្ឍនោះទេនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់កាលពីថ្ងៃទី25ខែមិថុនាឆ្នាំ2018នេះត្រូវបានក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បញ្ជាក់ថាផ្អែកលើការដីកាសម្រាប់ចុះថ្ងៃទីបាទផ្អែកលើដីកាសម្រាប់ចុះថ្ងៃទី22ខែមេសាឆ្នាំ2008របស់លោកហួតវុធីព្រះរាជអាជ្ញាអមសាលាដំបងខេត្តកណ្ដាលក្រសួងសម្រាប់មិនធ្វើការពិនិត្យដោះស្រាយករណីនេះទេឆ្លើយតបទៅប្រជាពលរដ្ឋប្រមាណជា500នាក់50នាក់បាទអសិស្រ័យតំណាងដោយប្រជាពលរដ្ឋចំនួន292គ្រួសាររស់នៅសង្កាត់ព្រៃហូក្រុងតាខ្មៅនិងឃុំកណ្ដោកឃុំជើងកបស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលកាលពីព្រឹកថ្ងៃទី25ខែមិថុនាបានដាក់ញត្តិជូនរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ធ្វើអន្តរាគមន៍ករណីទំនាស់ដីធ្លី450ហិកតានិងសុំបានកម្មសិទ្ធិបញ្ចប់ជាស្ថាពរដល់ប្រជាពលរដ្ឋចំនួន292គ្រួសារពីព្រោះអាជ្ញាធរបានផ្អាកការផ្ដល់បានកម្មសិទ្ធិជូនប្រជាពលរដ្ឋព្រោះតែក្រុមហ៊ុនហេងអភិវឌ្ឍបានរំលោភលើដីនេះភាគីខាងលោកស្រីចិត្តធរសៀងច័ន្ទហេងប្រធានក្រុមហ៊ុនហេងអភិវឌ្ឍបានដាក់លិខិតទៅលោកទេសរដ្ឋមន្ត្រីជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់នៅរសៀលថ្ងៃទី25ខែមិថុនាឆ្នាំ2018នេះស្នើសុំបើកវេទិកាសាធារណៈដើម្បីដោះស្រាយទំនាស់ដីធ្លីជាមួយប្រជាពលរដ្ឋចំនួន292គ្រួសារដែលបានប្តឹងចោទប្រកាន់ក្រុមហ៊ុនហេងអភិវឌ្ឍរំលោភយកដីលោកស្រីសៀងច័ន្ទហេងបានបញ្ជាក់នៅថ្ងៃទី25ខែមិថុនាថាលោកស្រីបានដាក់លិខិតនេះជូនលោកទេសរដ្ឋមន្ត្រីជាសភារារួចហើយនៅរសៀលនេះប៉ុន្តែនៅមិនទាន់បានការឆ្លើយតបនៅឡើយទេការដាក់លិខិតស្នើសុំបើកវេទិកាសាធារណៈដើម្បីដោះស្រាយទំនាស់ដីធ្លីជាមួយប្រជាពលរដ្ឋនៅក្នុងលិខិតលោកស្រីសៀងច័ន្ទហេងបានជម្រាបជូនលោកទេសរដ្ឋមន្ត្រីជាសភារាថាកាលពីថ្ងៃទី21ខែនិងថ្ងៃទី25ខែមិថុនាឆ្នាំ2018មានប្រជាពលរដ្ឋចំនួនតំណាងឲ្យ292គ្រួសារបានដាក់បណ្ដឹងទៅក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់និងដាក់ញត្តិទៅសម្ដេចនាយករដ្ឋមន្ត្រីដោយបានចោទប្រកាន់ក្រុមហ៊ុនហេងអភិវឌ្ឍរំលោភយកដីរបស់ពួកគាត់ក្នុងរឿងនេះដើម្បីផ្ដល់នៅយុត្តិធម៌ជូនដល់ប្រជាពលរដ្ឋទាំង292គ្រួសារក៏ដូចជាផ្ដល់យុត្តិធម៌ដល់ក្រុមហ៊ុនលោកស្រីសូមការអនុញ្ញាតពីលោកទេសរដ្ឋមន្ត្រីជាសភារាមេត្តាជួយបើកវេទិកាសាធារណៈដើម្បីរកឲ្យឃើញនិងបញ្ជាក់ពីការពិតក្រុមហ៊ុនរបស់លោកស្រីពិតជាបានរំលោភយកដីប្រជាពលរដ្ឋដោយលើកឡើងមែនឬទេហើយស្របប្រសិនបើការពិតបញ្ជាក់ថាមានការរំលោភយកដីមែននោះលោកស្រីសុកចិត្តប្រគល់ដីជូនទៅប្រជាពលរដ្ឋទាំងអស់វិញ
พร้อมเตียงเฮียนตัวตัวเขาเต้จับปัวหมกฉบับผลท้ายบาโรเคยถ่ากระในขังเลือมันแม่จิกาเปิดกอดเต้นุ่งสมโลกเตสรถบรรทายปอดเกตยุสิกได้ทลายโนจับปัวหลกใส่เวงนึ่งส้มอ้อยจัดวิธีนาคาตามเพลย์ฉบับบาเปียปอนนึงตุ่มหลอกได้ทลีปีรอยเก่าสปีโกรซาได้การเมียนตั้งปีเกียรติธาชนำปีปอนปมไปมาหมดเลยบ่าให้เลยนี่คือข้างกระทรวงแดนใดเรียบจำนักโกรุปนัยกรรมนู้นคือกอดอดบานอดมันดอกสลายเต้โดยสายโดยสายโยงตื่นเลยดีกาสำไรบ่าชนำปีปอนปมไปบ่าจังบองโอนให้มูติดคางลูกใส่บ่าบองโอนคางลูกใส่ไอ้กระทะบองโอนหรือก็กาตะกรมพ้นบ่ากรมพ้นคางลูกใส่แต่จีฮะกรมพ้นอภิวัตโนเฮงอภิวัตโนคือลูกใส่ก็มันสกัดได้คือกอดสมเตรียมเตี้ยบางเวทีกาสาธารณะดำใบจีเจบางจมหอบางจมวยนักปชีพรอดบางสันเชียกอดปชีบาลโยกใดปชีพรอดแม้นกอดสกัดปะโคลใดนั้นจุนปชีพรอดเป็นแต่บางสันเชียอัตเต้คือเมียนในท้าเมียนในท้ากอดมันสกัดจังได้สมัยทางโลกติสรอดมันไตรจิสภารานั้นจัดพิธีนาคาตามในเตวิธีบางอันนั้นกอดจะเชียเรื่องมวยแต่ถ้ามันดอสไลนั้นอันนั้นการสไลบุบลื้ระบบกระทรวงเรียบจำแดนได้บ่ากดสมรัยถ้ามันดอกสายนั่งไอ้บ่า